កើតអាជីវកម្មមួយមិនមែនយកលុយទៅបង្កើតទេគឺយកគំនិតយកចំណេះជំនាញយកទៅបង្កើតបើយើងគ្មានគំនិតគ្មានចំណេះគ្មានជំនាញទេគឺលុយប៉ុណ្ណាក៏ទប់អត់បានដែរអញ្ចឹងកន្លងកាលនោះគឺខ្ញុំអត់មានដើមទុនទេគឺខ្ញុំបានលុយ200000គត់ក្នុងមួយខែបងអូនផ្ដល់ឲ្យពីការរស់នៅដាំបាយដាំទឹកអីឲ្យគេហ្នឹងស្នាក់នៅតាមផ្ទះគេហ្នឹងដើម្បីយកដើមទុននោះយកមកផលិតគឺលុយ200,000នោះឲ្យធ្វើឲ្យខ្ញុំមានថ្ងៃនេះទិញបានម៉ូទ័រមួយសម្រាប់ខ្ញុំយកមកធ្វើអាជីវកម្មសប្តាហ៍ថ្ងៃនេះអញ្ចឹងខ្ញុំយកម៉ូទ័រហ្នឹងយកមកផលិតប្រើប្រាស់វត្ថុអនុស្សាវរីយ៍ដែលធ្វើឲ្យអាជីវកម្មយើងរីកចម្រើនដល់ថ្ងៃនេះគ្រឿងចាក់ផលិតរបស់វត្ថុអនុស្សាវរីយ៍ហ្នឹងគឺថ្លៃបាទសូម្បីគ្រាន់តែម៉ាស៊ីនផលិតចង្កឹះមួយក៏$50,000ជាងដែរអញ្ចឹងយើងសំលុយយើងខ្លះទៅយើងខ្ចីលុយធនាគារខ្លះមកដើម្បីផ្សំគ្នាទិញគ្រឿងចាក់កាលនោះខ្ញុំស្នើសុំខាងធនាគារព្រោះយើងរៀនជំនាញច្បាស់លាស់ព្រោះខ្ញុំរៀនផលិតប្រហែលជាខ្ទង់ជិត10ឆ្នាំបាទជិត10ឆ្នាំបាទខ្ញុំចាប់ដើមស្នើសុំទៅខាងធនាគារប៉ុន្តែគេសុំប្លង់ដីគេសុំប្លង់ផ្ទះគេសុំទ្រព្យបញ្ចាំរបស់ធនាគារគឺ50-50ឧទាហរណ៍យើងមាន$10,000ខ្ចីគេបានតែ5,000ទេបាទកាលនោះខ្ញុំអត់មានដីស្រែភ្លឺអីទេដើម្បីដាក់ប្រចាំធនាគារយកមកផលិតវត្ថុអនុស្សាវរីយ៍នេះគឺខ្ញុំខាងស្ថាប័នមីក្រូហិរញ្ញវត្ថុឲ្យខ្ចីជាក្រុមបាទកាលនោះខ្ចីក្នុងមួយនាក់បានតែ$100ទេចាប់ពី$100នោះគឺមានការកំណត់ដូចជា10ខែអញ្ចឹងត្រូវបង់ដាច់អញ្ចឹងទៅយើងអាចស្នើសុំ$150យើងយកពង្រីកអាជីវកម្មយើងបន្ថែមទៀតខ្ញុំខ្ចីមីក្រូហិរញ្ញវត្ថុមួយនោះរហូតដល់ទៅ6លានគាត់ក៏បានថា CBC ខ្ញុំល្អខ្ញុំសងទៅគាត់ទៀងទាត់គ្រប់ពេលវេលាអីចឹងទៅគឺខ្ញុំតែងតែទៅប្រជុំជាមួយធនាគារអញ្ចឹងគោលការណ៍របស់ធនាគារកាលណាយើងបង់យឺតយ៉ាវអញ្ចឹងឈ្មោះយើងខូចបាទកាលណាឈ្មោះយើងខូចយើងមិនអាចទៅខ្ចីលុយគេបានបន្តទៅទៀតទេអញ្ចឹងលុយសំខាន់ណាស់សម្រាប់ខ្ញុំពេលដែលខ្ញុំបរិយាអាជីវកម្មខ្ញុំត្រូវការលុយខ្ញុំគិតថាអត្ថប្រយោជន៍ច្រើនសម្រាប់ខ្ញុំអញ្ចឹងឧទាហរណ៍លុយ$10,000ក្នុងធនាគារមួយការអស់$100បាទអស់ថ្លៃប៉ុណ្ណឹងអញ្ចឹងក្នុង$10,000បើសិនតែយើងយកមកពង្រីកអាជីវកម្មខ្ញុំគិតថាមានផលចំណេញច្រើន$10,000យើងអាចរកផលចំណេញបានទៅ$1,000-2,000នោះបាទបើយើងអ្នករកស៊ីដំណាក់កាលនេះខ្ញុំបានខ្ចីលុយធនាគាររហូតដល់$4,5-6,000នោះដើម្បីរកមកពង្រីកអាជីវកម្មរបស់យើង